សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងអង្រឹងខ្មោចយុនគឺជាយុវជនក្រីក្រម្នាក់រស់នៅក្នុងស្រុកភូមិមួយជាមួយម្ដាយដែលជាស្ត្រីមេម៉ាយយុនមិនបានសិក្សារៀនសូត្រអ្វីច្រើននោះទេពលគឺគេបានរៀនចប់ត្រឹមថ្នាក់ទី8ហើយឪពុករបស់គេក៏បានស្លាប់ហេតុនេះហើយគេក៏បានឈប់រៀនហើយមកជួយការងារម្ដាយតាំងពីពេលនោះមកផ្ទះគ្រួសាររបស់យុនគឺជាផ្ទះដែលនៅជិតវត្តដូច្នេះហើយរាល់ល្ងាចគេឧស្សាហ៍ទៅរៀនធម៌ពីព្រះសង្ឃនៅក្នុងវត្តនោះណាស់លុះនៅខែវស្សាក្នុងយប់មួយយុនបានដើរទៅឆ្លុះត្រីនិងដាក់លន់អន្ទង់នៅក្បែរទួលមួយនៅឯក្រោយវត្តទួលនោះកាលពីដើមជាកន្លែងដែលអ្នកភូមិតែងតែនាំគ្នាយកសពមកបូជាហើយនៅទួលនោះដែរមានដើមត្នោត3ដើមដុះជាប់គ្នាដែលមានអាយុកាលជាច្រើនឆ្នាំណាស់មកហើយឆ្នាំនេះទឹករៀងធំជាងឆ្នាំរាល់ដងដីស្រែដែលនៅទៀបលិចបាត់អស់មើលឃើញតែផ្ទៃទឹកហើយទឹកបានហូរមកលិចដល់ក្រោយវត្តតែទោះបីជាទឹកធំយ៉ាងណាក៏ដោយទឹកមិនដែលលិចដល់ទួលនោះឡើយហើយម្ដុំនោះសម្បូរទៅដោយត្រីអន្ទង់កង្កែបជាច្រើនឲ្យអ្នកភូមិនាំគ្នាមកចាប់បរិភោគនិងយកទៅលក់ផ្គត់ផ្គង់ជីវភាពបានកំពុងតែដើរសុកស្រាប់តែមានខ្យល់បក់យ៉ាងខ្លាំងអមជាមួយនឹងភ្លៀងរលឹមតិចយុនមានអារម្មណ៍ថារងាព្រោះពេលនោះគេស្លៀកខោខ្លីត្រឹមជង្គង់តែប៉ុណ្ណោះពេលនោះខ្យល់រៀងខ្លាំងណាស់ដែរធ្វើឲ្យដើមឈើតូចធំនៅម្ដុំនោះរង្គើទៅតាមកម្លាំងខ្យល់បក់លុះពេលដែលយុនគេក្រឡេកទៅមើលលើទួលនោះស្រាប់តែមានអារម្មណ៍ចម្លែកព្រោះដើមត្នោតពីរដើមដែលនៅសងខាងគ្នាគ្មានរង្គើអីសូម្បីបន្តិចទោះបីជាមានខ្យល់បក់យ៉ាងណាក៏ដោយតែចំណែកឯដើមត្នោតដែលនៅកណ្ដាលនោះវិញត្រេតចុះត្រេតឡើងខុសធម្មតាពេលត្រេតម្ដងចុងត្នោតនោះសឹងតែដល់ដីដោយមានអារម្មណ៍មិនស្រួលយុនក៏រត់ត្រឡប់ទៅផ្ទះវិញទៅតាមពិតនៅទួលនោះមានខ្មោចរស់នៅហើយធ្លាប់លងអ្នកភូមិនៅឯទួលនោះផងដែរកាលវេលាព្រឹកថ្ងៃត្រង់ម៉ោង12ម្ដាយរបស់ពុយបានប្រើឲ្យពុយទៅមើលមងហើយឲ្យដោះត្រីយកមកផ្ទះព្រោះបើទុកយូរខ្លាចមានគេមកឃើញហើយដោះយកទៅអស់លុះពេលដែលទៅដល់ស្រាប់តែមិនឃើញត្រីជាប់មងសូម្បីមួយក្បាលបន្តិចក្រោយមកស្រាប់តែគេមានអារម្មណ៍ថាងងុយដេកយ៉ាងខ្លាំងហាក់បីដូចជាមានអ្វីម្យ៉ាងមកសណ្ដំគេអញ្ចឹងពុយមានអារម្មណ៍ថាខ្ជិលដើរទៅផ្ទះវិញគេមើលទៅដើមត្នោតនៅទួលនោះទំនងដូចជាអាចដេកបានគេក៏ឡើងពីទឹកហើយក៏ឡើងទៅដេកនៅលើទួលនោះត្រង់គល់ត្នោតដែលនៅកណ្ដាលគេលុះដេកមិនទាន់ទាំងលក់ស្រួលបួលផងគេក៏ស្រាប់តែមានអារម្មណ៍ថាដូចជាមានរបស់រាងសរសៃវែងអ្វីម្យ៉ាងមកចាក់ច្រមុះរបស់គេធ្វើឲ្យគេឈួលក្នុងច្រមុះយ៉ាងខ្លាំងម្យ៉ាងរបស់នោះដូចជាមានក្លិនស្អុយយ៉ាងចម្លែកផងដែរពុយក៏ភ្ញាក់ដឹងខ្លួនវិញពេលគេមើលទៅរបស់នោះបេះដូងរបស់គេស្ទើរតែលុតចេញមកក្រៅទៅហើយព្រោះរបស់ដែលគេឃើញនោះគឺជាសក់យ៉ាងវែងអន្លាយដែលទម្លាក់ចុះមកពីលើដើមត្នោតនោះ
ហើយពេលដែលគេក្រឡេកទៅមើលឯចុងថ្នោតនោះវិញគេក៏បានឃើញខ្មោចស្រីមួយសំយងក្បាលចុះមកក្រោមមុខសស្លេកទំហំប៉ុនថាសភ្នែកលៀនប៉ុនពងមាន់ក្រហមថ្លែមានឈាមស្រក់តិចតិចតាមភ្នែកតាមច្រមុះហើយសម្លក់មកកាន់ពុយយ៉ាងគួរឲ្យខ្លាចពុយគ្រាន់តែឃើញភ្លាមភ័យណាស់គេរត់ចេញពីទីនោះយ៉ាងលឿនតែដូចជាចម្លែកណាស់ពុយរត់សំដៅទៅផ្ទះរបស់គេសោះតែបែរជាមកដល់ទួលនោះវិញចំណែកឯខ្មោចនោះក៏នៅតែលងបន្លាចពុយហើយសើចយ៉ាងរំពងពេញទីនោះពុយរត់បណ្ដើរស្រែកឲ្យគេជួយបណ្ដើរតែឥតមានអ្នកណាម្នាក់ឮទាល់តែសោះរត់អស់ជិត2ម៉ោងនៅតែមិនផុតពីទួលនោះដោយសារតែអស់កម្លាំងខ្លាំងពេកគេក៏ដួលសន្លប់បាត់ទៅលុះល្ងាចឡើងម្ដាយពុយបាត់មិនឃើញពុយយូរពេកក៏នាំគ្នាទៅរកកូនលុះមកដល់ក៏ឃើញកូនដេកផ្កាប់មុខហិតដីដាស់មិនភ្ញាក់ទាល់តែសោះហើយក៏នាំគ្នាសែងយកទៅផ្ទះវិញពេលទៅដល់ផ្ទះពុយក៏បានដឹងខ្លួនហើយក៏បាននិយាយរឿងខ្មោចលងទាំងប៉ុន្មានប្រាប់ម្ដាយរបស់គេដោយការផិតភ័យនៅដក់ជាប់នៅក្នុងចិត្តនៅឡើយតាំងពីថ្ងៃនោះមកពុយឈឺជ្រុះសក់អស់ជាង1អាទិត្យទម្រាំតែបានស្រួលបួលអាចធ្វើការវិញជាធម្មតាប៉ុន្មានថ្ងៃក្រោយមកនៅក្នុងភូមិក៏មានភ្លៀងមួយមេយ៉ាងធំរួចក៏មានរន្ទះយ៉ាងខ្លាំងបាញ់ចំដើមត្នោតដែលនៅកណ្ដាលនៅទួលនោះឆេះបាក់រលំទៅច្រើនឆ្នាំកន្លងផុតទៅមនុស្សពេញវ័យមានកម្លាំងនៅក្នុងភូមិដែលយន្តរស់នៅនោះខ្លះបាននាំគ្នាចំណាកស្រុកទៅធ្វើការនៅប្រទេសថៃអ្នកខ្លះទៀតក៏ទៅបាត់ដំណឹងសូនឈឹងចំណែកឯអ្នកខ្លះទៀតក៏មានដំណឹងហើយបានផ្ញើលុយកាក់ត្រឡប់មកផ្ទះឲ្យម្ដាយឪពុកបានដោះបំណុលគេនិងយកលុយមកធ្វើផ្ទះខ្លះម្ដាយរបស់យុនឃើញគេមានបានដោយសារតែមានកូនទៅថៃបែបនេះគាត់ក៏បានពឹងពាក់ឲ្យគេជួយធ្វើឯកសារឲ្យយុនបានទៅធ្វើការនៅទីនោះដែរយុនក៏បានចំណាក់ស្រុកទៅធ្វើជាពលករគេនៅឯប្រទេសថៃតាមចិត្តម្ដាយពេលទៅដល់ប្រទេសថៃយុនបានធ្វើការជាអ្នកជាចរកៅស៊ូនៅចំការកៅស៊ូមួយកន្លែងហើយនៅទីនោះមានទាំងជនជាតិខ្មែរនិងជនជាតិថៃធ្វើការជាមួយគ្នាយុនធ្វើការបណ្ដើររៀនភាសាថៃបណ្ដើរដើម្បីទំនាក់ទំនងគ្នាហើយមិនយូរប៉ុន្មានយុនក៏ចេះស្ដាប់ភាសាថៃបានខ្លះចំណែកឯជំនឿនិងប្រពៃណីគឺមានលក្ខណៈស្រដៀងនឹងប្រទេសខ្មែរដែរកន្លែងដែលយុនធ្វើការគឺនៅមិនឆ្ងាយពីទីបច្ឆាចាស់មួយហើយជនជាតិថៃដែលនៅធ្វើការជាមួយយុនបាននិយាយប្រាប់យុនថាពួកគេធ្លាប់បានត្រូវខ្មោចលងអំឡុងពេលដែលពួកគេធ្វើការនៅវេនយប់តែសម្រាប់យុនសម្ដីទាំងនេះគឺគេជឿខ្លះហើយមិនជឿខ្លះព្រោះតាំងពីគេមកធ្វើការនៅទីនេះគេមិនដែលឃើញមានអ្វីចម្លែកបន្តិចសោះឡើយនៅថ្ងៃមួយមានបុរសជាជនជាតិថៃម្នាក់បានយកអង្រឹងមួយមកឲ្យយុនទុកគ្រាន់ចងដេកអង្រឹងនោះមើលទៅរាងចាស់បន្តិចប៉ុន្តែខ្សែនៅមាំល្អណាស់មិនទាន់ដាច់ទៅណានោះឡើយយុនមិនទាន់ដេកអង្រឹងនោះភ្លាមនោះទេគេគ្រាន់តែបត់អង្រឹងនោះទុកមួយឡែកសិនព្រោះកាលពីមុនមកគេមិនមានទម្លាប់ដេកអង្រឹងនោះទេនៅល្ងាចមួយពេលដែលគេចេញពីធ្វើការវិញគេក៏បានជិះម៉ូតូទៅរកទិញចំណីញ៉ាំពេលដែលកំពុងតែញ៉ាំបណ្ដើរគេក៏និយាយគ្នាលេងជាមួយនឹងអ្នកលក់នោះបណ្ដើរ
និយាយចុះនិយាយឡើងក៏ធ្លុយនិយាយដល់រឿងបច្ឆាដែលនៅចិត្តចំការកៅស៊ូដែលគេធ្វើការនោះអ្នកលក់នោះនិយាយរៀបរាប់អំពីរឿងរ៉ាវជាច្រើនដែលតាក់ទងទៅនឹងអបិយជំនឿដែលពាក់ព័ន្ធទៅនឹងបច្ឆានោះតែទោះបីជាយ៉ាងណាក៏ដោយយន្តក៏មិនសូវជឿនោះដែរបន្ទាប់ពីនិយាយជាមួយនឹងអ្នកលក់ចប់សពគ្រប់ហើយគេមើលម៉ោងជិត5ទៅហើយយន្តក៏លាអ្នកលក់ចំណីម្នាក់នោះហើយជិះម៉ូតូត្រឡប់មកកន្លែងគេស្នាក់នៅវិញយប់នោះយន្តមានអារម្មណ៍ថាអស់កម្លាំងខុសធម្មតាគេងងុយដេកតាំងពីម៉ោងទៅតែជាង9យន្តក៏បានយកអង្រឹងចាស់ដែលបរិសុទ្ធជាជនជាតិថៃឲ្យគេកាលពីថ្ងៃមុននោះយកមកចងដេកបានបន្តិចស្រាប់តែយន្តមានអារម្មណ៍ថាមានក្លិនស្អុយភាយយ៉ាងចម្លែកមកកាត់ច្រមុះរបស់គេក្លិននោះស្អុយដូចជាក្លិនសាកសពស្អុយរហូតធ្វើឲ្យយន្តត្រូវក្រោកមកមើលជុំវិញខ្លួនគេថាមានប្រភពចេញមកពីណាលុះពេលដែលគេងើបទៅមើលស្រាប់តែបាត់ធំក្លិននោះទៅយន្តឃើញកម្មករទាំងអស់កំពុងតែដេកអស់រលីងគេក៏យកទូរស័ព្ទមកមើលម៉ោងស្រាប់តែឃើញម៉ោង12ត្រឹមតែម្ដងគេយកដៃអេះក្បាលភ្នែកសម្លឹងមើលទៅទូរស័ព្ទរួចពោលតិចៗថាយីឯចុះម៉ោងអីក៏លឿនមែនណោះទើបតែដេកបានមួយផ្លែតសោះឥឡូវម៉ោង12បាត់ថារួចគេក៏ប្រាស់ខ្លួនដេកទៅក្នុងអង្រឹងវិញទៅមួយសន្ទុះក្រោយមកយន្តស្រាប់តែភ្ញាក់ម្ដងទៀតព្រោះនៅក្នុងអង្រឹងដែលគេដេកនោះហាក់បីដូចជាមានអ្នកណាម្នាក់កំពុងតែដេកប្រជ្រៀតជាមួយនឹងគេហើយម្នាក់នោះមកដេកនៅលើខ្លួនរបស់យន្តតែម្ដងយន្តព្យាយាមនិយាយឲ្យម្នាក់នោះចេញពីខ្លួនគេតែម្នាក់នោះមិនព្រមចេញទាល់តែសោះដោយទ្រាំពុំបានយន្តក៏សូត្រធម៌ដែលគេចេះចាំកាលដែលរៀននៅវត្តសូត្រមិនទាន់ចប់មួយមេផងស្រាប់តែមនុស្សដែលដេកនៅក្នុងអង្រឹងជាមួយគេនោះបាត់ទៅណាក៏មិនដឹងតែពេលនោះយន្តងើបពីអង្រឹងនោះពុំរួចសោះឡើយកម្លាំងរបស់គេកាន់តែចុះខ្សោយទៅយន្តក៏សម្រេចចិត្តថ្មិចភ្នែកដេកទៅវិញទៅមួយរំពេចក្រោយមកមានសំឡេងជាភាសាថៃស្រែកឡើងថាឆាប់ចេញភ្លាមឆាប់ចេញភ្លាមលឺលាន់ពេញត្រចៀករបស់យន្តរំពេចនោះកម្លាំងរបស់គេមិនដឹងបានមកពីណានោះទេគេស្ទុះចេញពីអង្រឹងផ្លែតងើបអង្គុយឆ្ងក់គេភ្ញាក់ផ្អើលជាខ្លាំងចំពោះទិដ្ឋភាពនៅកន្លែងដែលគេចងអង្រឹងដេកនោះព្រោះទីនោះមិនមែនជាកន្លែងស្នាក់នៅរបស់គេទៀតឡើយតែដូចជានៅក្នុងផ្ទះចំណាស់មួយដែលមានសភាពចាស់ទ្រុឌទ្រោមរនាបបែកបាក់ជញ្ជាំងធ្លុះធ្លាយហើយស្ថិតនៅក្នុងកណ្ដាលព្រៃជ្រៅទៅវិញរំពេចនោះគេក៏បានឃើញតាចាស់ម្នាក់មានភ្នែកក្រហមរងាលឈោសម្លក់គេមិនដាក់ភ្នែកសោះនោះឡើយបន្ទាប់មកតាចាស់នោះក៏ដើរសម្ដៅមករកគេហើយលាដៃរបស់គាត់បំរុងនឹងច្របាច់ករបស់យន្តស្ទុះផ្លែតចេញពីអង្រឹងរត់សម្ដៅទៅទ្វារដើម្បីចេញពីផ្ទះនោះក៏ប៉ុន្តែដោយសារតែផ្ទះនោះមានសភាពចាស់ទ្រុឌទ្រោមពេកពេលដែលគេកំពុងតែរត់នោះរនាបផ្ទះក៏បានបាក់ហើយធ្វើឲ្យជើងរបស់គេម្ខាងផុងជាប់ទៅក្នុងរនាបនោះលុះគេក្រឡេកជុំវិញខ្លួនទៅមិនមែនមានតែតាចាស់ម្នាក់នោះទេដែលកំពុងតែដើរតាមគេក៏ប៉ុន្តែនៅមានមនុស្សក្មេងចាស់ប្រុសស្រីជាច្រើនអ្នកទៀតកំពុងតែស្ថិតនៅជុំវិញគេពួកគេម្នាក់សុទ្ធតែមានភ្នែកក្រហមអ្នកខ្លះដើរមកក្នុងដំណើរធម្មតាអ្នកខ្លះហោះអ្នកខ្លះវាហើយចំណែកអ្នកខ្លះទៀតអង្គុយនៅលើធ្នឹមផ្ទះសំយងជើងចុះមកក្រោមពេលនោះផ្ទះក៏ចាប់ផ្ដើមរង្គើដោយសារតែកម្លាំងមនុស្សច្រើនពេក
យន្តភ័យខ្លាំងណាស់គេក៏ភ្លេចធေါ်ដេញខ្មោចអស់រលីងម្យ៉ាងមនុស្សភ្នែកក្រហមទាំងអស់នោះបាននៅព័ទ្ធជុំវិញគេបាត់អស់ទៅហើយយន្តក៏ចាំតែធေါ်មួយគត់គឺនមោតស្សៈគេក៏សូត្រនមោតស្សៈចុះឡើងយ៉ាងញាប់មាត់រំពេចនោះក៏មានពន្លឺភ្លឺយ៉ាងចិញ្ចាចធ្វើឲ្យយន្តស្រវាំងភ្នែកហើយក៏បិទភ្នែកលុះពេលដែលគេបើកភ្នែកមកវិញមនុស្សទាំងអស់នោះក៏រលាយបាត់អស់ទៅយន្តដកជើងចេញពីរនាបនោះបានហើយក៏រត់ចេញពីផ្ទះនោះយ៉ាងលឿនគ្រាន់តែគេបានរត់ចេញដល់ក្រៅផ្ទះភ្លាមផ្ទះក៏ស្រាប់តែរលំបាក់មួយរំពេចយន្តពេលនោះនៅក្នុងកណ្ដាលព្រៃស្ងាត់តែម្នាក់ឯងគេសម្លឹងចុះឡើងក៏បានឃើញផ្លូវរទេះមួយរួចក៏រត់ទៅតាមផ្លូវនោះស្របពេលដែលគេកំពុងតែរត់ស្រាប់តែមានស្រមោលយ៉ាងខ្មៅមួយហើយមានទំហំយ៉ាងធំតាមពីក្រោយគេមកដែរយន្តរត់មិនហ៊ានងាកក្រោយសូម្បីតែបន្តិចគេរត់ទៅតាមផ្លូវនោះរៀងឆ្ងាយបន្តិចដែរស្រាប់តែគេបានឃើញគល់ឈើមួយយ៉ាងធំមកបាំងចំពីមុខផ្លូវគេគល់ឈើនោះធំណាស់មិនអាចឲ្យគេផ្លោះរំលងទៅមុខរួចស្រមោលខ្មៅបានតាមមកជិតដល់យន្តទៅហើយលុះពេលគេក្រឡេកទៅមើលគល់ឈើនោះម្ដងទៀតក៏បានឃើញប្រហោងមួយយ៉ាងធំនៅចំកណ្ដាលគល់ឈើនោះគេក៏សម្រេចចិត្តចូលទៅក្នុងប្រហោងនោះទៅអេយន្តឯងដឹងខ្លួនហើយអូពធោពូស្មានតែឯងស្លាប់បាត់ទៅហើយសំឡេងរបស់ពូហៀងដែលជាជនជាតិខ្មែរធ្វើការជាមួយយន្តស្រែកឡើងពេលដែលគាត់ឃើញយន្តបើកភ្នែកសន្សឹមមើលជុំវិញខ្លួនរបស់គេហើយឃើញកម្មករទាំងថៃទាំងខ្មែរជាច្រើនឈរជុំវិញកន្លែងគេដេកគេឆ្ងល់ណាស់ក៏សួរឡើងថាតើខ្ញុំនៅកន្លែងណាពូហើយតើមានរឿងអ្វីកើតឡើងចំពោះខ្ញុំព្រឹកមិញពូឃើញឯងដេកក្នុងអង្រឹងជ្រុលម៉ោងធ្វើការក៏ដាស់ឯងតែដាស់មិនភ្ញាក់សោះលុះស្ទាបដង្ហើមស្រាប់តែអត់មានដង្ហើមម្នាក់ផ្អើលឆោឡោរឿងឯងគ្រប់គ្នាតែគេមិនហ៊ានសន្និដ្ឋានថាឯងស្លាប់នោះទេព្រោះស្ទាបសាច់មើលទៅនៅក្តៅដែរហើយពួកយើងក៏លើកឯងឲ្យមកដេកនៅទីនេះទៅយន្តភ្ញាក់ផ្អើលនឹងសម្ដីរបស់ពូហៀងខ្លាំងណាស់ព្រោះគេមិននឹកស្មានថាមានរឿងបែបនេះកើតឡើងចំពោះគេរួចគេក៏និយាយរឿងរ៉ាវដែលគេដេកនៅក្នុងអង្រឹងនោះប្រាប់ទៅពួកកម្មករដែលធ្វើការជាមួយគេកម្មករម្នាក់នៅក្នុងចំណោមនោះបានប្រាប់ឲ្យគេយកអង្រឹងនោះទៅវត្តឬយកទៅដុតចោលព្រោះគាត់ក៏ជាអ្នកដែលធ្លាប់ដេកនៅក្នុងអង្រឹងនោះដែរហើយក៏បានជួបហេតុការណ៍ដូចជាយន្តអញ្ចឹងដែរចំណែកឯអ្នកដែលយកអង្រឹងនោះមកមិនដឹងថាបាត់ខ្លួនទៅទីណានោះទេរកតែគេសួរនាំអំពីប្រវត្តិអង្រឹងនោះបន្តិចមិនបានអង្រឹងនោះត្រូវបានគេយកទៅវត្តហើយក៏ត្រូវបានព្រះសង្ឃសូត្រមន្តបាំងស្គលដល់វិញ្ញាណដែលនៅក្នុងអង្រឹងនោះរួចក៏ដុតវាចោលទៅចាប់តាំងពីពេលនោះមកយន្តក៏លែងបានជួបអ្វីចម្លែកសម្រាប់គេតទៅទៀតហើយមួយថ្ងៃគេគិតតែខំធ្វើការដឹងតែដល់ខែផ្ញើលុយទៅឲ្យម្ដាយនៅឯស្រុកកំណើតតែប៉ុណ្ណោះ5ឆ្នាំកន្លងផុតទៅយន្តសន្សំបានលុយច្រើនគួរសមដែរគេក៏សម្រេចចិត្តទៅស្រុកកំណើតរបស់គេវិញព្រោះនឹកឃើញដល់ដីចម្ការដែលទុកទំនេរចោលហើយម្ចាស់បែរជាមកធ្វើជាពលករនៅឯស្រុកគេទៅវិញពេលទៅដល់ស្រុកកំណើតយន្តបានរៀនចេះពីរបៀបដាំដំណាំហើយប្រមូលផលបានយ៉ាងច្រើនគេបានពង្រីកដីចម្ការរបស់គេនិងសាងសង់ផ្ទះហើយមិនយូរប៉ុន្មានយន្តក៏បានក្លាយទៅជាអ្នកមានភូធាម្នាក់ដូចគេដូចឯងនៅក្នុងស្រុកភូមិនោះទៅលោកអ្នកទស្សនាជាទីរាប់អានរឿងអង្រឹងខ្មោចសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅវីដេអូថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច like និងចុច share
ដើម្បីចែករំលែកនៅរឿងទាំងនេះទៅដល់ក្រុមគ្រួសារទៅដល់មិត្តភ័ក្តិសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា